ចំណុចនេះខ្ញុំចំនួនមកឲ្យសិល្បករសិល្បការនីទាំងអស់សូមជូនពរដល់បងប្អូនទាំងអស់ពុកម៉ែមីមីងចាដែលជាវនៅកាសែតនិងឌីវីឌីរបស់ផលិតកម្ម SM សូមជូនពរសូមឲ្យមានសុខភាពល្អគ្រប់គ្រប់ក្រុមគ្រួសារនិងជួបគ្នានៅតាមរយៈផលិតកម្ម SM នៅវល់វល់ក្រោយទៀតចាសូមអរគុណសូមជម្រាបលា